បាទសួស្តីយើងចូលមកកាន់ជំពូកទី5នាយមពីទីមីស្រីរៀងយើងចូលមេរៀនថ្មីមេរៀនទី3នាយមពីសមាសធាតុប្រហើបាទអញ្ចឹងសារមេរៀននឹងរៀងវែងអញ្ចឹងយើងចែកជាពីរភាគមកបាទអញ្ចឹងសមាសធាតុប្រហើក៏ជាសមាសធាតុសរីរាង្គដែលមានវងបងសែននេះបាទវងបងសែនយើងអាចសេថា C6H6 ឬក៏យើងសេជាវងអញ្ចឹងបានដែរដែលជាសមាសធាតុរបស់វាបាទអញ្ចឹងគ្រប់សមាសធាតុទាំងអស់គឺមានវងបងសែនបាទអញ្ចឹងប្រតិកម្មចំនួនសំខាន់សំខាន់នៅលើដែលកើតឡើងមានទៅលើវងបងសែននឹងដូចជាប្រតិកម្មខ្លកម្មគឺជាប្រតិកម្មបូកខ្លបាទគឺយើងបូកខ្លទៅលើវងបងសែនណាមួយបាទអញ្ចឹងនឹងប្រតិកម្មព្រមណាប្រតិកម្មឬក៏ប្រតិកម្មព្រមកម្មនឹងគឺប្រតិកម្មបូកព្រមគឺយើងបូកព្រមទៅលើវងបងសែនយើងទទួលបានខ្នែងបាទប្រមូលបងសូអហើយប្រតិកម្មនីត្រូកម្មគឺប្រតិកម្មបូកនីត្រិកអាស៊ីតនីត្រិកបាទបង្គំនីត្រូនេះបាទអញ្ចឹងអានីត្រូបងសែនបាទយើងប្រតិកម្មសូផូកម្មបាទសូផូកម្មគឺយើងបូកបន្ថែមអាស៊ីតសូផូរិកបាទគឺយើងបូកយើងទទួលបានសម្ព័ន្ធសូផូបាទគឺខ្នែងសូផូនេះយើងបងសូផូបងសែនបាទនឹងប្រតិកម្មអាល់គីលកម្មប្រតិកម្មអាល់គីលកម្មគឺយើងបូកបាទខ្សែកាបូនទៅលើវងបងសែនបាទអញ្ចឹងចំពោះការហៅឈ្មោះវាក៏មានដូចគ្នាដែរយើងចំណាំថាបើសិនជាសម្ព័ន្ធបូកតែមួយអត់អីទេបើសិនបូក2យើងបូក2បន្ទាប់ពី x ទៅពី y នៅសម្ព័ន្ធមួយជាន់អញ្ចឹងយើងហៅថាទីតាំងអូតូបាទហើយបើសិនវាបន្លោះមួយអញ្ចឹងយើងហៅទីតាំងមេតាតាមពិតទីតាំងហ្នឹងគឺទីតាំង x ហើយនឹងទីតាំង y នេះបើសិនជាវាទីតាំង x ទីតាំង y ហ្នឹងនៅពេជ្រទល់គ្នាអញ្ចឹងយើងហៅថាទីតាំងប៉ារ៉ាអញ្ចឹងអូតូមេតាប៉ារ៉ាចំពោះស្រឡាយរបស់បងសែនវិញបាទគឺយើងមាននីត្រូបងសែនបាទនីត្រូបងសែននឹងគឺជាប្រតិកម្មរវាងបងសែននិងអាស៊ីតនីត្រិកគឺប្រតិកម្មនីត្រូកាមិញនឹងបាទនៅក្នុងមជ្ឈដ្ឋានអាស៊ីតសុលហ្វូរិកបាទគឺយើងត្រូវប្រើមជ្ឈដ្ឋានអាស៊ីតសុលហ្វូរិកសីតុណ្ហភាព80អង្សាសេហើយនីត្រូបងសែនអាស៊ីតនីត្រិកនឹងគឺនឹងប្រតិកម្មបូកទៅលើវងបងសែនយើងទទួលបាននីត្រូបងសែនហើយនឹងនីត្រូតូលីអែននីត្រូតូលីអែននឹងគឺយើងប្រតិកម្មជំនួសរវាងតូលីអែនជាមួយនឹងអាស៊ីតនីត្រិកនៅក្នុងមជ្ឈដ្ឋានអាស៊ីតសូបូរិកដូចគ្នាដែរបាទគឺយើងទទួលបាន3 2 4 6 3នីត្រូតូលីអែនបាទនេះគឺជាសមាសធាតុមួយដែលនៅក្នុងការផលិតគ្រឿងផ្ទុះបាទចំពោះភេណុលវិញគឺយើងមានសមាសធាតុបងសែនដោយភ្ជាប់ជាមួយនឹងក្រុមអាស៊ីតអ៊ីដ្រូស៊ីលបាទអញ្ចឹងបងសែននេះគឺជាវងបងសែនវាភ្ជាប់ជាមួយនឹងក្រុមអ៊ីដ្រូស៊ីលយើងគេហៅថាពពកភេណុលបាទអញ្ចឹងនៅពេលដែលយើងមានមេទីលពេលនេះបើសិនជាបន្លែងនេះយើងហៅថាតូលីអែនបាទប៉ុន្តែដោយសារភេណុលវាមានយើងហៅឈ្មោះយើងបដោតទៅលើភេណុលដូច្នេះយើងហៅវា
ថា auto ដូចទីតាំងទី1បាទ phenol ឬក៏ cresol បាទ cresol បើយើងហៅ methyl phenol ឬក៏ cresol បាទឬក៏246បាទ246 trinitro phenol ឬក៏យើងហៅថា acid 2 cric បាទទង្វើ phenol គឺយើងត្រូវការ chlorobenzene មកបាទប្រតិកម្មជាមួយនឹងសូត្រនៅសីតុណ្ហភាពនិងសម្ពាធខ្ពស់ទើបយើងទទួលបានសូដ្យូមភេណូឡាតបាទយើងបានសូដ្យូមភេណូឡាតអំបិលសូដ្យូមក្លររួមនឹងទឹកសូដ្យូមភេណូឡាតយើងត្រូវបន្ថែមកាបូសាលិកអាស៊ីតហើយនឹងទឹកយើងនឹងទទួលបានភេណុលនិងអ៊ីដ្រូសូដ្យូមអ៊ីដ្រូកាបូណាតបាទអញ្ចឹងលក្ខណៈរូបបាទលក្ខណៈរូបរបស់ភេណុលគឺមានក្រាមគ្មានពួរបាទរលាយក្នុងទឹកតិចចំណុចរលាយគឺត្រឹម42អង្សាសេហើយចំណុចរំពុះវិញគឺ181អង្សាសេមានចំណុចរំពុះខ្ពស់ហើយសូលីយូមរបស់វាមានលក្ខណៈគឺពុលបាទភេណុលគឺពុលគេប្រើវាសម្រាប់សម្លាប់មេរោគបាទលក្ខណៈគីមីវិញបាទលក្ខណៈគីមីគឺមានលក្ខណៈដូចជាអាកុលដែរគឺមានប្រតិកម្មជាមួយសូដ្យូមកាលណាយើងនិយាយពីលក្ខណៈគីមីយើងតែនិយាយទៅលើប្រតិកម្មហើយបាទអញ្ចឹងមានប្រតិកម្មជាមួយសូដ្យូមយើងទទួលបានសូដ្យូមបងសូអាតដូចគ្នាបាទភេណូឡាតសំតោសភេណូឡាតដូចគ្នាជាមួយនឹងអាតូមអ៊ីដ្រូសែននេះបាទលក្ខណៈខុសពីអាកុលគឺខុសត្រង់ថាវាប្រតិកម្មជាមួយស៊ូតព្រមនិងអាស៊ីតភេនិងអាល់សំតោសនិងអាល់ដេអ៊ីដផមិចបាទយើងមើលប្រតិកម្មខាងក្រោមអកុលបើចំពោះភេណុលវិញវាប្រតិកម្មជាមួយនឹងស៊ូតវានឹងមានលក្ខណៈជាអាស៊ីតផនិកយើងទទួលបានភេណុលប្រតិកម្មជាមួយនឹងអាស៊ូតអញ្ចឹងយើងទទួលដោយសារវាមានលក្ខណៈជាអាស៊ីតបាទបងវាខុសពីអកុលអត់មានលក្ខណៈជាអាស៊ីតទេប៉ុន្តែចំពោះភេណុលមានលក្ខណៈជាអាស៊ីតនៅពេលវាប្រតិកម្មចំបាស់វាទទួលជាមួយអំបិលហើយនឹងទឹកជាធម្មតារបស់ប្រតិកម្មអនសាបអាស៊ីតនឹងប្រតិកម្មជំនួសព្រមបងភេនីលមានប្រតិកម្មជំនួសព្រមបាទគឺយើងទទួលបាន246 triprimol phenol បាទហើយនឹងអាស៊ីតព្រមិចមួយទៀតគឺប្រតិកម្មជាមួយនឹង aldehyde ផមិចបាទប្រតិកម្មជាមួយនឹង aldehyde ផមិចនេះយើងនឹងទទួលបានបាទយើងនឹងទទួលបានជាអាកុលវិញដូច្នេះយើងត្រូវហៅឈ្មោះថាអូតូអ៊ីដ្រូស៊ីអញ្ចឹងឈ្មោះដែលសំខាន់គឺអាកុលនេះបាទអូតូអ៊ីដ្រូស៊ីបាទបងស៊ីលអាល់កុលបាទយើងហៅអូតូដោយសារនៅទីតាំងលេខ1សំទោសទីតាំងលេខ2អូតូភេនីលអាល់កុលបាទអញ្ចឹងភេនីលគឺកាបូន2ហើយនឹងវងបងសែននេះបាទយើងហៅថាភេនីលអញ្ចឹងខ្ញុំគូរូបសត្វដើមម្ដងទៀតទី1អូតូអ៊ីដ្រូស៊ីបាទទី2ភេនីលអាល់កុលបាទមួយទៀតគឺប្រតិកម្មកងដងកម្មបាទក៏ប្រតិកម្មកងដងកំកងដងកម្មនេះគឺជាប្រតិកម្មដែលម៉ូលេគុល2ឬក៏ច្រើននឹងធ្វើប្រតិកម្មជាមួយគ្នាបង្កើតបានជាម៉ូលេគុលធំជាងមុនហើយផ្ដាច់ម៉ូលេគុលតូចតូចចេញបាទយើងមើលនៅពេលដែលភេណុលមានប្រតិកម្មបង្កើតបានជា
គេហៅថាប៉ូលីមៀនៃមេទីលនៃប្រភេទបច្ចៈប្រភេទប៉ូលីមៀឬក៏គេហៅថាជាផ្នែកមួយនៃបាគេលីតបាទអានេះវាគ្រាន់តែជាកត្តាមួយនៃបាគេលីតអាចមានខ្សែវែងជាងនឹងទៀតបាទវាភ្ជាប់គ្នាវែងជាងនឹងទៀតបាទនឹងគេឲ្យឧទាហរណ៍ទេបាទហើយចំពោះអាកុលប្រហើបាទអាកុលប្រហើគឺជាប្រភេទសមាសធាតុប្រហើដែលមានក្រុមអ៊ីត្រូស៊ីលបាទភ្ជាប់ទៅនឹងខ្សែកាបូនវងបង់សែនយើងអាចយើងស្គាល់អាកុលប្រហើដោយសារពេលនឹងគឺបង់សែនបាទមានវងបង់សែនមានអាគីលហើយនឹងមានអាកុលបាទអញ្ចឹងយើងហៅថាបង់ស៊ីលអាកុលអញ្ចឹងភេណុលគឺអាចមានអាចជាអាកុលប្រហើទេបាទប៉ុន្តែបង់ស៊ីលអាកុលអាចជាអាកុលប្រហើឬក៏ភេនីលអេតាណុលបាទអញ្ចឹងយើងមានអេតាណុលហើយភ្ជាប់នឹងវងភេនីលបាទបើសិនជាមានកាបូនមួយអញ្ចឹងយើងហៅវាថាបង់ស៊ីលប៉ុន្តែបើសិនជាវាកាបូនខ្សែវែងអញ្ចឹងយើងរាប់តែវងមួយនេះយើងហៅថាវងភេនីលអញ្ចឹងបើសិនជាភេនីលបាទភេនីលគឺកាបូននេះបាទគឺវងបង់សែននេះប៉ុន្តែបើសិនជាបង់ស៊ីលវិញបង់ស៊ីលគឺត្រូវមានមេទីលនេះមួយបាទអញ្ចឹងនេះបង់ស៊ីលបាទអានេះបង់ស៊ីលហើយនេះភេនីលបាទហើយតង្វើរបស់បងស៊ីលអកលតាមប្រតិកម្មគឺយើងរកបងស៊ីលប្រូម៉ូជាមួយនឹងស៊ូតបាទបងស៊ីលប្រូម៉ូប្រតិកម្មជាមួយនឹងស៊ូតយើងទទួលបានអកលនឹងសូដ្យូមប្រូមបាទអំបិលវានឹងបាទអញ្ចឹងមេរៀននឹងសូមបញ្ចប់ត្រឹម